ពីការប្រកាសនៅមហាព្រតិការ១ផ្លាច់ថ្មីមួយទៀតរបស់ស្ថានីយ៍ Tottown នឹងដោយមានកិច្ចសហការឧបត្ថម្ភពីក្រុមហ៊ុន Gainsburg Via តက်តិនជាមួយនឹងការប្រគំエク من ធូមិនដែលមានក ලා ករជើងខ្លាំងមកពីប្របៃប្រទេសនឹងចូលរួមប្រគំ កូនខ្មែរនៅក្នុងប្រភេទតម្ងុន72គីឡូក្រាមនៅចុងខែវិច្ឆិកានេះដែលមានអ្នកគាំទ្រកូនខ្មែរមួយចំនួននៅមិនតនយល់អំពីច្បាប់និងលក្ខខណ្ឌតកៈនៅក្នុងការប្រកួតនេះដូច្នេះហើយស្ថាប័ននឹកនៃការប្រកួតដល់លបីឈ្មោះនៅក្នុងប្រទេសកម្ពុជាលោកថមមីគឹមបានបញ្ជាក់បែបនេះថាកីឡាករដែលនឹងត្រូវចូលរួមប្រកួតនាថ្ងៃនេះទាំងអស់គឺមានចំនួន8ប្រទេសរួមទាំងកម្ពុជាផងដែរហើយ8ប្រទេស8អ្នកនឹងត្រូវចាប់ឆ្នោតចូលទៅក្នុងពូលក្នុងមួយពូលគឺមានកីឡាករ4អ្នក ហើយការប្រកួតមាន3ជុំហើយការប្រកួតជុំទី1គឺកីឡាករ8នាក់ជម្រុះយកតែ4នាក់ទេអ្នកចាញ់គឺធ្លាក់ការប្រកួតនៅជុំទី2គឺកីឡាករ4នាក់ជម្រុះយកតែ2នាក់ទេចាញ់គឺធ្លាក់ដោយលາຍការប្រកួតជុំទី3គឺជាការប្រកួតផ្ដាច់ព្រ័ត្រដោយជ្រើសរើសយកលេខ1និងលេខ2តាមម្ដងអ្នកឈ្នះលេខ1និងអ្នកចាញ់លេខ2 បាននៅក like ្នុងករណីដែលក ලා ករធុនធិរាប្រកួតឈ្នះបានលទ្ធផលលេខ1ក្រុមហ៊ុនហ្គែនស្ប៊ឺកនឹងថែមរង្វាន់ឲ្យជារថយន្តភីកអាប់ដល់ថ្មីស្រឡាងមួយគ្រឿងទៀតតែបាននៅក្នុងករណីដែលក ලා ករបរតីឈ្នះលេខ1វិញគឺទទួលបានតែប្រាក់រង្វាន់ជាលុយតែប៉ុណ្ណោះ បាតាមលោកធំមីគឹមបានឲ្យដឹងថាការប្រកួតអេកម៉ែននេះគឺមានជាយូរណាស់មកហើយអាចថាជាការរៀបចំតាំងពី20ឆ្នាំមុនមកម្លេះដូចជានៅប្រទេសថៃគេរៀបចំតាំងពី2013មកម្លេះប្រទេសជប៉ុនសូម្បីតាអតីតស្ដេចប្រដាល់ខ្មែរអេពុថងក៏ធ្លាប់បានចូលរួមប្រកួតដែរប្រសិនបើជាគណៈក្រុមខ្មែរយើងមិនមានការរៀបចំបាននឹងខាង IPCC មិនអោយរៀបចំការប្រកួតបែបនេះដែរតែដោយសារតែឃើញក្លាគគណៈក្រុមខ្មែរយើងមានការរៀបចំបានខ្លាំង តើបខាង IPCC អនុញ្ញាតឲ្យរៀបចំការប្រកួត X-Men នេះឡើងពេលវេលាមកដល់ហើយសូមបងប្អូនអ្នកគមត្រគុណខ្មែរទាំងអស់ជួយលើកស្ទួយនិងគមត្រក្លាកោគុណខ្មែរយើងឲ្យមានទឹកចិត្តប្រកួតឈ្នះហើយជាការតេសសមត្ថភាពក្លាកោយើងផងដែរដោយក្នុងនោះសូមជម្រាបផងដែរថាប្រទេសដែរបញ្ជូនក្លាកោមកចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍ X-Men នេះ ឥឡូវនេះគឺមានអេរ៉ង់ឆែកប្រេស៊ីលហូឡង់អ៊ុយក្រែនអាឡម៉ង់ភូមាចិននិងកម្ពុជាយើងខ្លួនឯងផងដែរទាំងអស់នេះគឺជាការត្រៀមខ្លួនរៀបចំរបស់ស្ថានីយ៍ទូរទស្សន៍ថោនដោយមានកិច្ចសហការឧបត្ថម្ភពីក្រុមហ៊ុន Jensberg មកជូនស ත් សឹងតែក ලා ករបីៗតាមបណ្ដាប្រទេសជុំវិញពិភពលោកមកប្រកួតនៅលើទឹកដីកម្ពុជាជាមួយនឹងក ලා ករគុណខ្មែរក្នុងការប្រកួត XM ដែលមានក ලා ករធឿនធារ៉ាព្រមទាំងគូអមសងវិនដតៃទៀតសរុបទាំងអស់ចំនួន10ប្រទេស កសសម្បញ្ជាផងដែរថាដើម្បីចូលរួមសបផ្សាយគុណខ្មែរនោះ Gensberg បានជួយលើកស្ទួយគុណខ្មែរឲ្យឡើងដល់កម្រិតពិភពលោកក្នុងនោះក៏មានការផ្តល់កាដូយកសម្រាប់កីឡាករធឿនធេរៈប្រសិនបាអាចកាន់បានបានចិត្តជំនះនៅក្នុងប្រតិការនេះក្នុងមហាប្រតិការយក Gensberg គុណខ្មែរដែលខាងមុខនេះជាការប្រកួតគុណខ្មែរ Ekmen Thommen មកពីប្រាំបីប្រទេសផ្សេងៗគ្នាកម្មវិធីប្រកួតនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃទី23ខែកញ្ញាឆ្នាំ2023ខាងមុខនេះ